មានអីនោះឡាយវីដេអូឥឡូវហ្នឹងតែព្រោះអត់ឡាយថតទេយោពីអន្តណៃស្នងតែមិនចាំងពេលបងលោកទៅអូនដើរមកពេញមានដំឡៃមេតែឲ្យ